ស្វាយដល់ក្រោយពុកម៉ែបងប្អូននៅក្រោយផ្សារយើងនេះសម្បូរស្វាយមែនទែនមានស្វាយមែងកូលចេកហ្វ្រូតផាផាយាបានណាណាបងមានច្រើនមែនទែនពុកម៉ែបងប្អូននេះ ស្វាយទុំស្វាយច្រើនមែនទែនស្វាយ Arun su sdai pok mai bong pon prak ning nyom mop sa samki kha sa riep jeung ba pok mai bong pon mue pok mai bong pon jeung mok no trong sa samki kha sa riep ba nyom mop dol mong 50 ba mong 50 prak ning nyom mop dol sa samki som phe pok mai bong pon tam dam pok mai ba Buồn nhập trường sinh đế thế bồ. ក្រូចញុំលើ Hello. Oh.
Ê, nè, cho YouTube ấy à? Miền là hai Leo ớt mày bổ. Số bố tích. Phan cho YouTube á. À? Miền là hai Leo ớt. Ô, nhiều mùi vườn quỳ lưu pass up. Jackfruit. No. Mà tao nói đợi đó lắm mà tao ư làm chi ở tranh khnào dương tí khnào lo riêng bộ ở đây được sao khơi bọc sạt của bò lưng bò lưng bò đâu bà cái bọc sạt lưng bò tao chết ăn đá chứ phòng vô tao răng nữa bọc sạt này răng tinh Răng tinh yêu thứ bao bờ đời ngày em mày sẽ tôm lỏ này nè cái đầu tiên rồi nè bụp đầy hết bố khát ở pram rồi bà đời Ủa tập đây khơi nàng này à? Đây khơi như cho bà quân anh nhưng mà ta nơi không nô vĩnh Thôi lộ bà lại mà ta nơi không YouTube, không Facebook nô vĩnh Nàng này à, bốn Ai không prap đấy tham lộ mì lộ bệnh xong trai dưỡng lộ bà lại ตะซอกมีตะซอกมีตีมีตะกูนมีจีนึงวงพวกแม่บ่าวๆនៅក្រោយ33ปีយើងបានដល់ឡောមានទៅថ្មីថ្មីបាទហើយខ្ញុំជាតិខ្ញុំជាតិពួកแม่បងប្អូនចង់បានបន្លែប្លោកត្រីសាច់បាទមកក្រោយ33ពីយើងមកមកមកម៉ូតូទីដែរនេះបាទខ្ញុំជាតិខ្ញុំជាតិមានតាគួនមានស្លឹកត្រីមានខ្ទឹមដើម mango nơi khang này tôi xoạc cho nó mình tên bảo mình chết tích thong lên này à, phục mẹ bọn con chẳng bản phơi này mà khang này sẽ đầm phơi và à, tôi kèm phơi khi này tôi không tầm phơi lượng phơi phơi phần nút và phần màn phần mũi dầm phơi xuất phục mẹ bọn con nè mà nửa ô vô tới ngày nè bông đàn đống tam lô kia đặc cắt giang miên trầy bạn
នៅតាមផ្លូវខាងលិចផ្សារសាមគ្គីសម្បូរផ្លែឈើមានថ្ងៃនេះបាទសម្បូរមានទេផ្លែឈើបាទមានផ្លែឈើ
គ្រប់ប្រភេទអាសុបែស្វាយវាស្វាយច្រើនមែនទេមានស្វាយ Hello ប្រុសស្អាតប្លាប់អូផ្សារលើអស់ទើហើយនិយាយពីកំមុំកំមុំម៉ៃម៉ៃច្រើនមែនទេនិយាយផ្សារលើបុគ្គលិកកំពុងតែអង្គុយចាត់តកែដេកមើលមើលតកែមើលជឿអត់ទៅទុំចឹងហ៎បងទុំបាទចាំតែទុំមកជ្រៃប៉ែជ្រៃជ្រៃប៉ែបាត់បន្ទប់ទឹកបាត់បន្ទប់ទឹកបងបាត់បន្ទប់ទឹកមានលូមានលូនំប៉័ងឆាខ្វៃបបរដំឡូងរួយដាក់រួយទៅកទេកទៅវិញទាំងនេះគឺជាទេតភាពនៅផ្លូវខាងលិចចូលផ្សារសាមគ្គីខេត្តសៀមរាបយើងពុកម៉ែបងប្អូននៅខាងណាអាដូចខ្ញុំបានដើរចេញមកពីក្នុងមិញពុកម៉ែបងប្អូននៅខាងក្នុងនោះសម្បូរផ្លែឈើច្រើនមែនទែនជាផ្លែស្វាយតែម្ដងពុកម៉ែបងប្អូនផ្លែស្វាយច្រើនមែនទែនបាទថ្ងៃនេះមានផ្លែស្វាយផ្លែបត្រីហើយនិងអំពៅបាទអំពៅមកទាំងដើមមកពុកម៉ែបងប្អូនកោដូចភ្នំអំពៅយើងណាអំពៅស្រុកខ្មែរយើងជាពិសេសអ្នកសរៀបបាទដឹកមកពីមជូដាំដែកមកពីសរោងមកពីប្រទេសស្រីបាទពុកម៉ែបងប្អូនត្រូវការអំពៅត្រូវការបន្លែត្រីសាច់បាទកុំភ្លេចសារនៅសរៀបសារសាមគ្គីយើងខេត្តសរៀបបាទសម្បូរណាពុកម៉ែបងប្អូននៅខាងក្នុងបាទសម្បូរផ្លែឈើសម្បូរត្រីសម្បូរបន្លែប្លុកគ្រប់ប្រភេទពុកម៉ែបងប្អូនត្រូវការលំអរបងទាំងអស់សូមជួយនៅក្នុងរឡាងបាទនៅសារសាមគ្គីខេត្តសៀមរាបយើងបាទសូមអរគុណខ្ញុំទៅមើលម៉ួយខ្ញុំលក់ដលោងតិចសិនថ្ងៃនេះបានមកជួបម៉ួយលក់ដលោងបើខានម៉ួយជួបយូរហើយពុកម៉ែបងប្អូនខានមកយូរមិនចេះពីខែហើយតែថាទៅថតផ្សារផ្សេងៗអញ្ចឹងអត់ស្ូវបានមកក្បែរផ្សារសាមគ្គីយើងទេអញ្ចឹងថ្ងៃនេះបានមកមើលម៉ួយលក់ដលោងនៅក្នុងផ្សារសាមគ្គីរបស់យើងបាទមើលដលោងកំពុងតែហុយហុយហើយពុកម៉ែបងប្អូនបាទក្តៅក្តៅហុយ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 ពុកម៉ែបងប្អូននេះមើលដលោងល្អអើយដលោងល្អវិញម្ល៉េះ
អពោតមានពោតមានសណ្ដែកដីបាទកំពុងតែក្តៅក្តៅហុយហុយហើយដោយសារនៅស្រុកខ្ញុំតិចខ្លាំងពេកពុកម៉ែបងប្អូនបាទតិចខ្លាំងពេកទៅព្រោះចេញផ្សែងអញ្ចឹងហ្មងចេញផ្សែងបាទពុកម៉ែបងប្អូនអត់ផ្សែងនេះផ្សែងមិនមែនក្តៅទេពួកឯងអូនតិចអេផ្សែងនេះផ្សែងក្តៅក្តៅហីអូផ្សែងដុតភ្លើងមីក្រូមទៅហើយមានក្រានអូខ្ញុំស្មានតិចខ្លាំងពេកអូ my god ពុកម៉ែបងប្អូនអើយស្មានតែតិចខ្លាំងពេកអញ្ចឹងតាមពេកដុតភ្លើងមីក្រូមទេពុកម៉ែបងប្អូនមិនមែនផ្សែងតិចខ្លាំងពេកទេនេះពុកម៉ែបងប្អូនចង់បានដំឡូងពោតសណ្ដែកដីជេកបាទកុំភ្លេចនៅមុខផ្សារសាមគ្គីខេត្តសៀមរាបយើងនេះនេះលោកតកែតកែដំឡូងតកែដំឡូងបាទតកែដំឡូងអត់មានកូនចៅបងថ្ងៃនេះចូលរៀនអស់ហើយអូកូនចៅចូលរៀនអស់លីងជាប់បានណាជួយតកែចុះជួយនេះឯងអើរើបុគ្គលិកមួយបងដាក់ពាក្យរើមួយអូរើបុគ្គលិកមួយរើថាម៉េចមករើលុយខែសំរុំខ្ញុំមកដល់បងនៅមុខផ្សារសាមគ្គីយើងពុកម៉ែបងប្អូនដំឡូងមួយមានដំឡូងមានជែកមានសណ្ដែកដីបាទក្តៅក្តៅហុយហុយពុកម៉ែបងប្អូនចង់បានរបស់ថ្មីថ្មីឆ្ងាញ់ឆ្ងាញ់ធម្មជាតិបាទសូមកុំភ្លេចនៅផ្សារសាមគ្គីយើងមុខផ្សារសាមគ្គីខេត្តសៀមរាបបាទដំឡូងហុយហុយក្តៅក្តៅបាទឆ្ងាញ់ឆ្ងាញ់បាទថ្មីថ្មីពុកម៉ែបងប្អូនសូមអញ្ជើញពេលជិះកាត់ផ្សារសាមគ្គីខេត្តសៀមរាបយើងសូមកុំភ្លេចចូលទិញដំឡូងបាទចែចែលក់ដំឡូងនៅមុខផ្សារសាមគ្គីយើងអូយដំឡូងថ្មីថ្មីតែម្ដងពុកម៉ែបងប្អូនយើងថារបស់បើថាមិនថ្មីមិនយកលុយហើយបើថានិយាយពីក្តៅពុកម៉ែបងប្អូននិយាយពីក្តៅបាទហុយផ្សែងភ្លុំបាទចឹងដំឡូងធម្មជាតិសណ្ដែកដីធម្មជាតិពោតធម្មជាតិបាទនៅសៀមរាបយើងបាទធម្មជាតិធម្មជាតិពុកម៉ែបងប្អូនកុំភ្លេចមករកទិញដំឡូងសណ្ដែកដីពោតស្ងោរបាទក្តៅក្តៅហុយហុយនៅក្នុងផ្សារសាមគ្គីយើងបាទពុកម៉ែបងប្អូនកុំភ្លេចមកជួយទិញមកជួយគ្រប់គ្រងបលែបលុកត្រីសាច់អ្នកសៀមបាទអឺមានម៉ាយទេបងនៅនេះម៉ាយយ៉ាងไงម៉ាយចាតាមកចេញពីម៉ាយហើយដល់កឲ្យបងអើយថាមកថតនេះមករកតាម៉ាយម៉ាយទេអូនំនំអីគេត្រៀមបាយត្រៀមបាយត្រៀមអូបាយចេញពីម៉ៅតែម៉ាយមិនម៉ាយម៉ាយຕົកកៅដូចជាមែនអូយម៉ាយឡើងថ្លៃថ្លៃហ៎បងអើយបាទម៉ាយថ្លៃថ្លៃហ៎បាទម៉ៃមានខាងឆេងម៉ៃស្ដក់ម៉ៃស្ដក់ខ្ញុំមកវាបានកាត់ព្រៃបាទអត់អូយមកម៉ៃមានព្រៃពីណាបងម៉ៃមានព្រៃមើលនៅភ្នំកលែនហេនេះបងនេះបងនេះអូនហៅនេះបងនេះអូនហៅហៅអីនេះអូនដើរធ្វើមិនដឹងដាក់ធ្វើមិនដឹងសាសាមគីហ៊ុយទៀងខាស៊ីមរៀបអូលោកណាច់សោះលោកមិនដៃសោះមិនបងចិត្តអស់ហើយមើលនេះកន្លាក់ទេនៅកន្លាក់ទេអូកន្លាក់ទេនៅកន្លាក់ទេមើលទៅចាំកូនរស់អត់នេះបបាណាមិនរស់នេះឯងវាចេះខ្លួនបាយបាទបើចេះខ្ញុំអត់ទេខ្ញុំបាយផាយនេះវ៉ាន់បបាមិនបងអូបបាណាអីនិយាយលុយរបស់គាត់អូយនិយាយលុយលុយយ៉ាងនេះមកខាងនេះពុកម៉ែបងប្អូនមើលចែកចែកលក់បាទមានតក់មានឆែតបាទមានជីពងទាគ្រប់មុខពុកម៉ែបងប្អូននេះបាទជីពងទាគ្រប់មុខនេះសរៀបវាលក់ដល់បាទពុកម៉ែបងប្អូនចង់បានរបស់ល្អៗ complex មកខាត់សរៀបនៅចំពីមុខផ្សារសាមគ្គីនៅខាងមុខនេះពុកម៉ែបងប្អូនមានលក់បន្លែពងមានបង្ហោមកមកសិនងារប្រចាំឆានបាទមានបង្ហោមានអូមានប្រមុខបន្លែពេញពេញមកមកទិញបង្ហោបណ្ដាយបង
ហើយនេះពុកម៉ែបងប្អូនមកជួនេះសិស្សចែចែទាំងអស់បាទបាទចែចែប្រចាំនៅសិរៀបយើងនៅមុខសាសាមគ្គីបាទពុកម៉ែបងប្អូនមកមុខសាសាមគ្គីឃើញចែចែកំពុងអង្គុយលក់មានបន្លែមានប្រប់មានស្ពៃមានបាទមាន everything ចៃទេម៉ែអើយអឺមានចែចែមួយហើយនេះមានប្រុសស្អាតមួយដែរកំពុងជួយលក់បាទលក់ត្រប់ប្រុសស្អាតលក់ត្រប់អើចែកខាងនោះលក់ពងម៉ែទូថ្លៃទូថ្លៃបាទលក់ពងចែកខាងនេះមានពងផងមានបន្លែផងមានខ្ទឹមផងយើមកមកជីគេអស់ឡាលីងអូយគិតលក់ដាច់ណាបងខ្ញុំអត់ដាច់ទេនៅពេលនេះអេខ្ញុំមកចែកខាងនេះកំពុងតបកអស់ម៉ែដែរពុកម៉ែបងប្អូននៅស្រុកខ្ញុំហៅផលិតបាទបងៗៗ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 ៗ
ាទមានផ្លែឈើផ្លែឈើមានផ្លែឈើគ្រប់មុខបងលោកអាចដាច់បងអើទៅបញ្ចុះកលេងកលងម្នាក់ក្រឹបម្នាក់ក្រឹបខ្ញុំនាំទៅនោះបាត់នេះលោកផ្លូវនេះអស់លីងมีคนประสานนะครับผมคนประสานบอกไอ้โอ๊ตสะอาดนะคนประสานยำเลยปลอกกระสไรบอกคนประสานปลอกกระไรโอ้ลูกไอ้คนประสานอ๋อไตรไตรบอกไปจับก้มตุ้งมองมันไตรโลดเลยញ៉ាំរួចមិញញ៉ាំមួយទៀត2គីឡូចាបងចាញ់ត្រៃត្រៃខ្ញុំមិនបានមកដល់ទៅ2000អូលោកពេញត្រក់ខ្ញុំហូបមកខ្លួនเอาไปนําจักแซงเออจะไปเพื่อนดิเอ๊ะกันแต่แซงเออ
lẽ từ bán lẽ từ bán
ក៏ហើយម៉ោង 8:09 ដឹង 8 ហ្នឹងមានមនុស្សហ្នឹងសាច់ឈូកបងនេះញ៉ាំអត្រីងៀតញ៉ាំអត្រីងៀតបងញ៉ាំញ៉ាំអត្រីងៀតព្រឹកឡើងញ៉ាំត្រីងៀតញ៉ាំត្រីងៀតព្រឹកឡើងញ៉ាំត្រីងៀតញ៉ាំត្រីងៀតមួយគុយទាវហ៎ណែបងទៅឈូសឆ្វាក់ឆ្វាក់ទៅណាស់ទៅឈៀលឈៀលលងិតល្អមែនម៉ែលងិតឈឹងចែនបាយទំព្រឹកបងបាយនេះដាំដាំតែម៉ោង3យប់ដាំតាំងពីម៉ោង3ឡើងឡើងម៉ោង3ចែនហ្នឹងបងបាយទីនៅក្នុងផ្សារសាមគ្គីពុកម៉ែបងប្អូនត្រីចែនហើយមានត្រីមានបាយបាទមានសាច់ឆ្អែតហើយកំប្រឹកបាយទីក៏ហើយចែបងអើដៃអើដៃសាប់ដល់ខ្លួនខ្លួនសុំឲ្យអស់ជាយ៉ាងដែរសាប់លោកអស់យ៉ាងដែរលីងពងទៀតthank you
បាបប្តីអូយធ្វើបាបទៅមកលក់លឹកដេកទឹកនេះក្រោកទៅមកប្រហែល2-10យប់ទៅ